ពេទ្យមិនចម្រើនផល អូនេះបងប្អូនទាំងអស់គ្នានៅខាងនេះជួយធ្វើជាសាស័យទាំងអស់គ្នាថ្ងៃនេះចាយត្រីដណាបានយករថយន្តទំនើបមួយគ្រឿងជូនដល់លោកគ្រូពេទ្យអឺកុងម៉ៅដែលអឺពេទ្យថ្មិញចម្រើនផលចាមីសួយអញ្ចឹងអ្នកទាំងអស់គ្នាជួយធ្វើសាស័យណាសួរថាចាយត្រីដណាផ្ដល់រង្វាន់ពិតប្រាកដមែនអត់បើមែនសូម